តើការញ៉ាំផ្លែឈើស្រស់យកទៅក្លុកហើយនឹងយកទៅច្បាច់យកទឹកតើមួយណាល្អជាងចម្លើយអាចនឹងខុសពីអ្វីដែលបងប្អូនគិតហើយនឹងខុសពីអ្វីដែលខ្ញុំធ្លាប់និយាយបន្តិចកុំភ្លេចមើលដល់ចប់ជម្រាបសួរសួស្ដីបងប្អូនទាំងអស់គ្នាសូមស្វាគមន៍មកកាន់ Organic Beauty និយាយទៅបងប្អូនប្រហែលតែងតែឮក្នុងបណ្ដាញសង្គមគេចែកម្លេះគេថាយើងហូបផ្ទាល់អញ្ចេះវាល្អជាងកឡុកចឹងណាហើយអារឿងអាចច្បាច់យកទឹកអាហ្នឹងចាំខ្ញុំនិយាយក្រោយយើងប្រៀបអាហូបផ្ទាល់នឹងអាកឡុកសិនព្រោះថាហូបផ្ទាល់ក៏ដោយ Fiber នៅក្នុងផ្លែឈើកឡុកក៏ដោយ Fiber ព្រោះយើងចិតដាក់ទាំងមូលបើគៀបអត់ដោយ Fiber ឯណាគេតែងតែចែកម្លេះថាញ៉ាំផ្ទាល់ល្អជាងកឡុកចំពោះខ្ញុំនិយាយថាញ៉ាំផ្ទាល់ហើយនឹងកឡុកគឺល្អដូចគ្នាព្រោះយើងញ៉ាំទៅយើងដោយ Fiber ទៅទាំងអស់គ្នាទោះបីកឡុកក៏ដោយទោះបីជាយើងញ៉ាំផ្ទាល់ក៏ដោយនៅពេលដែលយើងញ៉ាំអាហារមាន Fiber ខ្ពស់អាចធ្វើឲ្យជាតិស្ករក្នុងឈាមយើងឡើងខ្ពស់ទេបើសិនជាយើងញ៉ាំជាតិស្ករដូចគ្នាប៉ុន្តែជាតិស្ករមួយដូចថាមាន Fiber នៅក្នុងហ្នឹងអាមួយគឺជាតិស្ករសុទ្ធអញ្ចឹងពេលញ៉ាំទៅអាជាតិស្ករសុទ្ធគឺស្រូបលឿនមែនតែនហើយជាតិអ៊ីនស៊ូលីនយើងឡើងខ្លាំងភ្លាមភ្លាមបើអ្នកលើអ្នកទឹកនោមផ្អែមហ្នឹងឡើងស្ករភ្លាមភ្លាមគាត់អាចអត់ស្រួលខ្លួនតែបើអ្នកធម្មតារាងកាយគាត់អាចទ្រប់គ្រប់គ្រងបានអញ្ចឹងណាប៉ុន្តែបើយើងញ៉ាំស្ករជាមួយ Fiber យើងដឹងហើយផ្លែឈើគឺមានស្ករនៅក្នុងហ្នឹងអាចធ្វើឲ្យជាតិស្ករយើងឡើងខ្ពស់ទេអ៊ីនស៊ូលីនយើងក៏អាចឡើងខ្លាំងដែរណាអញ្ចឹងអ្នកណាខ្លះទាយថាញ៉ាំផ្ទាល់ល្អអ្នកណាខ្លះទាយថាកឡុកល្អជាងជួយខមមិនមុននឹងខ្ញុំបង្ហាញការសិក្សាស្រាវជ្រាវឥឡូវយើងមកមើលទាំងអស់គ្នាការសិក្សានេះធ្វើឡើងនៅឆ្នាំ2022គឺថ្មីមែនតែនដែលគេសិក្សាទៅលើផ្លែប៉ោមហើយនឹងផ្លែប៊ឺរីណាគេចង់ដឹងថាតើហូបផ្ទាល់ហើយនឹងកឡុកហ្នឹងមួយណាធ្វើឲ្យក្លាយស៊ីមិកអ៊ីនដិចឡើងខ្ពស់ជាងម្នាក់ជាតិស្ករក្នុងឈាមឡើងខ្ពស់ជាងអញ្ចឹងណាហើយគេយកក្មេងៗចំនួន20នាក់ទាំងប្រុសទាំងស្រីយកមកឲ្យហូបគេចង់ដឹងដែរថាមួយណាជាតិស្ករឡើងខ្ពស់ជាងហើយមនុស្សស្រីនិងមនុស្សប្រុសខុសគ្នាមិនអញ្ចឹងណាទី1គេឲ្យគាត់ហូបផ្លែប៉ោមប្រភេទ Gala Apple យើងដឹងហើយអាកាឡាកាឡាណារៀងឆ្នោតឆ្នោតតិចៗហ្នឹងជាមួយផ្លែ Berry ចំនួនស្មើគ្នាទាំងអស់ហើយមកក្រុមទៀតគេយកទៅកឡុកហើយបានយកឲ្យពួកគាត់ហូបលទ្ធផលដឹងអាណាជាតិស្ករឡើងទាបជាងគឺអាកាឡុកមិនអាញ៉ាំផ្ទាល់ទេណាអាកាឡុកប៉ុន្តែនៅក្នុងការសិក្សាមួយនេះអាកាឡុកជាតិស្ករទាបជាងអាហូបផ្ទាល់ទៅវិញអានឹងខ្ញុំគឺទៀបជាងខ្លាំងមិនមែនទៀបជាងតិចតួចដែលអាចយើងអាចផាត់ចោលបានទេណាហើយនៅក្នុងនេះគេបកស្រាយថាប្រហែលមកពី Fiber ពេលយើងកឡុកទៅវាបែក Fiber ខ្លីៗអញ្ចឹងណាហើយនឹងមួយទៀតគឺប្រហែលមកពីក្រាប់ Berry Berry ហ្នឹងពេលយើងកឡុកទៅអាក្រាប់វាជា Berry មានក្រាប់តិចតួចតិចតួចនៅក្នុងហ្នឹងអញ្ចឹងវាបែកអាក្រាប់ហ្នឹងទៅប្រហែលជាអាចជួយមួយផ្នែកជួយកុំឲ្យជាតិស្ករក្នុងឈាមយើងហ្នឹងឡើងខ្លាំងនៅក្នុងនេះគឺគេនិយាយពីផ្លែប៉ោមហើយនឹង Berry ប៉ុន្តែផ្លែឈើផ្សេងផ្សេងគឺយើងអត់ដឹងទេហើយខ្ញុំខំព្យាយាមរកមើលផ្លែឈើផ្សេងផ្សេងដែរវាអត់មានអញ្ចឹងខ្ញុំគិតថាវាអាចខុសគ្នាតិចតួចពីផ្លែឈើមួយទៅផ្លែឈើមួយសរុបមកវិញខ្ញុំគិតថាមិនមែនជាបញ្ហាទេរវាងកឡុកហើយនឹងហូបផ្ទាល់ចង់កឡុកកឡុកទៅចង់ហូបផ្ទាល់ហូបទៅប៉ុន្តែអ្នកដែលគិតថាញ៉ាំផ្ទាល់ហ្នឹងល្អជាងកឡុកគឺខុសហើយតាមការសិក្សាស្រាវជ្រាវមួយនេះឥឡូវខ្ញុំមកនិយាយពីការច្បាច់យកទឹកឧទាហរណ៍ដូចជាផ្លែក្រូចយើងគៀបយកទឹកយើងអត់នេះទេយើងអត់កឡុកទេយើងគៀបយកទឹកវិញគៀបយកទឹកស្រួលញ៉ាំខ្ញុំចូលចិត្តឆ្ងាញ់តែពេលញ៉ាំទៅធ្វើជាតិស្ករឡើងខ្ពស់ជាងកឡុកហើយញ៉ាំផ្ទាល់ដោយសារអីពេលដែលយើងច្បាច់ឬក៏គៀបយកទឹកគឺយើងអត់យក Fiber ឯងយើងបោះចោលយើងយកតែទឹកសុទ្ធនៅក្នុងទឹកហ្នឹងមានអីគៀបអានេះក៏ដោយគៀបអានេះក៏ដោយនៅក្នុងទឹកគឺមានវីតាមីន
ហើយនឹងជាតិផ្អែមជាតិស្ករអញ្ចឹងអត់មាន fiber ទៅជួយគ្រប់គ្រងជាតិស្ករទេរក្សាជាតិស្ករទេអញ្ចឹងពេលដែលយើងញ៉ាំអារបស់គៀបឬក៏ច្របាច់យកទឹកធ្វើឲ្យជាតិស្ករក្នុងឈាមយើងឡើងខ្ពស់ណាសរុបមកវិញតាមការស្រាវជ្រាវក្លុកល្អជាងប៉ុន្តែបើតាមកណិតញោមវាមិនអីទេញ៉ាំផ្ទាល់ក៏ញ៉ាំទៅក្លុកក៏ក្លុកទៅប៉ុន្តែមិនចាំឲ្យបងប្អូនដឹងពីភាពខុសគ្នារវាងក្លុកញ៉ាំផ្ទាល់ជាមួយនឹងច្របាច់យកទឹកច្របាច់យកទឹកគឺធ្វើឲ្យជាតិស្ករឡើងជាងហើយយើងរៀងខាតបងបន្តិចដោយសារយើងអត់ទទួលបាន fiber យើងបោះចោល fiber អញ្ចឹងណាហើយ fiber សំខាន់មែនតើពេលដែលយើងញ៉ាំ fiber ចូលទៅបាក់តេរីពពួកបាក់តេរីល្អល្អមីក្រូបាយមីក្រូបាយរបស់យើងហ្នឹងវាស៊ីអា fiber ហ្នឹងដល់ពេលវាស៊ីហើយវាជួយឲ្យបាក់តេរីហ្នឹងមានសុខភាពល្អកាលណាវាមានសុខភាពល្អយើងអត់ងាយមានបញ្ហាកាពះពវៀនឈឺកាពះចុកអីទេហើយពួកបាក់តេរីហ្នឹងក៏បង្កើតវីតាមីន B7 ជួយដល់សក់យើងដែរជួយដល់ស្បែកការបត់ជើងទៀងទាត់និយាយទៅ fiber គឺល្អសម្រាប់សុខភាពខ្លាំងមែនតើហើយតាមការសិក្សាស្រាវជ្រាវមួយគឺបានបង្ហាញថាញ៉ាំ fiber ជាប្រចាំជួយឲ្យយើងអាយុវែងអានឹងចាំវីដេអូក្រោយអត់និយាយក្នុងវីដេអូនេះកុំឲ្យវាវែងពេកអញ្ចឹងវីដេអូនេះគឺមានតែប៉ុណ្្នឹងទេអរគុណបងប្អូនទាំងអស់គ្នាបាយបាយកុំភ្លេច follow page ដើម្បីទទួលបានវីដេអូល្អៗជាច្រើនទៀតអរគុណ